ឯកឧត្តមអភិសន្តិបណ្ឌិតសោសុខាជំរុញការធ្វើកំណែតម្រង់ច្រកចិញ្ចោលតែមួយដើម្បីផ្តល់សេវាជូនប្រជាពលរដ្ឋឲ្យកាន់តែមានប្រសិទ្ធភាពមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education ក្នុងឱកាសជួបសំណេះសំណាលជាមួយថ្នាក់ដឹកនាំខេត្តបាត់ដំបងនិងអង្គភាពចំណុះឯកឧត្តមអភិសន្តិបណ្ឌិតសោសុខាអបអនីរម ंत्री រដ្ឋមន្ត្រីក្រសួងមហាផ្ទៃថ្លែងថា ច្រកចិញ្ចល់តែមួយជាអតិភិបមួយដែលសម្ដេចធិបតីនាយករដ្ឋមន្ត្រីប្រដោតការយកចិត្តទុកដាក់ដូច្នេះក្នុងនាមក្រសួងមហាផ្ទៃឯកឧត្តមជំរុញលើកទឹកចិត្តដល់រដ្ឋបាលខេត្តនិងអង្គភាពច្រកចិញ្ចល់តែមួយផ្ដាល់កបបីយកចិត្តទុកដាក់ក្នុងប្រតិបត្តិការរបស់ខ្លួនជាអ្នកផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានឯកឧត្តមអភិសន្តិបណ្ឌិតបន្តទៀតថាកម្នាយតំរងលើការងារច្រកចិញ្ចល់តែមួយត្រូវចាប់ផ្ដើមធ្វើដោយចាប់ផ្ដើមពីដើមទីនេះទៅមិនអាចអុះមិនឡាយពេលនោះទេ ព្រោះការវិវត្តនៃបច្ចេកវិទ្យាផងពិសេសដំណើរការរបស់ប្រជាពលរដ្ឋជាត្រីមុខដែលកំពុងមានសន្ទុះគ្រប់គ្រងការផ្តល់សេវារបស់មន្ត្រីជាប្រតិបត្តិករក្នុងនោះភ ীপ ងាយស្រួលក្នុងការទទួលសេវាគឺជាគន្លឹះត្រដោះស្រាយពលគឺសម្រូបយុណនៃការផ្តល់សេវាឲ្យកាន់តែច្បរនិងលើរหัสតាមប្រព័ន្ធឌីជីថលក្រៅពីបានពីនិតជ្រកចិញ្ចោលតែមួយខែតបាត់ដំបងឯកឧត្តមអភិសន្តិបណ្ឌិតក៏សមគល់ឃើញថាដំណើរការបានល្អប្រសើរបន្តិចម្ដងបន្តិចម្ដងតែក៏ពុំត្រូវស្កប់ស្កល់នឹងអ្វីដែលតតូបាននិយាយពីនេះត្រឹមប៉ុណ្ណឹងទេ ឯកឧត្តមបានលើកទឹកចិត្តដល់រដ្ឋបាលខេត្តនិងអង្គភាពច្រកចេញចូលតែមួយបន្តសិក្សាស្រាវជ្រាវដកស្រង់បញ្ហាខ្វះចន្លោះនានាដើម្បីរកមូលហេតុនៃដំណើរការរអារ៉ូលក្នុងការផ្តល់ជូនប្រជាពលរដ្ឋតន្ទឹមនេះกระทรวงមហាផ្ទៃក៏នឹងបន្តសិក្សាដូចគ្នារួមជាមួយនឹងក្រសួងស្ថាប័នវិស័យផ្សេងៗថាតាវសេវាអ្វីខ្លះទៀតដែលគូទម្លាក់ទៅថ្នាក់ក្រមជាតិដើម្បីបន្តផ្តល់ជូនអ្នកមានម្រើការ កើតចាប់ពីឆ្នាំ2018មកទល់នឹងខែកញ្ញាឆ្នាំ2023ច្រកចិនចុលតែ1រដ្ឋនីខេតបានផ្តល់សេវាសរុបជាង3លានសេវាបើកើតក្នុងរយៈពេល9ខែឆ្នាំ2023នេះអង្គភាពច្រកចិនចុលតែ1រដ្ឋនីខេតផ្តល់សេវាជូនប្រជាពលរដ្ឋបានជាង56ម៉ឺនសេវាមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education